យេសូវបានបើកនៅគម្ពីរយូហានជំពូក3ខ16យើងតែងតែឮជាញយញយមែនណារៀនជាញយញយថាត្បិតព្រះទ្រង់ស្រឡាញ់មនុស្សលោកដល់ម្លេះបានជាទ្រង់ប្រទានព្រះរាជវត្រាទ្រង់តែមួយដើម្បីឲ្យអ្នកណាដែលជឿដល់ព្រះរាជវត្រានោះមិនត្រូវវិនាសឡើយគឺឲ្យមានជីវិតអស់កលជានិច្ចវិញបើយើងនិយាយមកឃ្លាមកឃ្លាយើងចាប់អារម្មណ៍ថាត្បិតព្រះទ្រង់ស្រឡាញ់មនុស្សលោកដល់ម្លេះយ៉ាស្រឡាញ់ដល់ម្លេះមែនណាបើថាមនុស្សម្នាក់បើគេថាគេប្រាប់យើងថាខ្ញុំស្រឡាញ់អ្នកឯងដល់ម្លេះហ្នឹងណាយើងមានអារម្មណ៍ម៉េចរំភើបយ៉ាព្រោះយើងថាស្រឡាញ់យើងដល់ម្លេះរំភើបហើយមែនណាដល់លពាក្យទី2ប្រាប់ថាម៉េចបានជាទ្រង់ប្រទានព្រះរាជវត្រាទ្រង់តែមួយមែនណាឬអញ្ចឹងទៀតបើយើងខាងនិយាយខាងសាច់ឈាមវិញបើអ្នកនឹងថាខ្ញុំស្រឡាញ់ឯងដល់ម្លេះខ្ញុំលើកកូនស្រីឲ្យអ្នកឯងយ៉ាងម៉េចដែរអូបាទអានឹងគឺថាគិតទៅសុបាយមែនទេមែនណាអស់ហើយយ៉ាព្រោះអីគាត់និយាយថាត្បិតទ្រង់ព្រះទ្រង់ស្រឡាញ់មនុស្សលោកដល់ម្លេះធ្វើចិត្តរំភើបហើយដល់ឮថាបានជាទ្រង់ប្រទានព្រះរាជបុត្រាទ្រង់តែមួយឃើញអត់តន់ជាប់ឯណាកន្លែងទៅនឹងគាត់ប្រាប់មកបានថារំភើបហើយមិនទៀតយើងថាដូចជាអំណោយចឹងណាឬថាលើកយកមកអង្គឲ្យប្រទានមកដូចជាអំណោយមែនទេមកឲ្យមកយើងហើយបើនិយាយវាខ្សែឈាមមកថាគេលើកកូនមកដូចជាអស់ចាណាសម្រាប់យើងមែនទេបើគេស្រឡាញ់យើងនេះហើយណាក៏ប៉ុន្តែដល់វគ្គខាងក្រោមទៀតយើងត្រូវការចាប់ផ្ដើមប្រយ័ត្នហើយមែនទេដើម្បីឲ្យអស់អ្នកណាដែលជឿដល់ព្រះរាជបុត្រានោះមិនត្រូវវិនាសឡើយអាយ៉ាមានបញ្ហាអីខ្ញុំបានដល់ពេលឥឡូវថាស្រឡាញ់ខ្ញុំណាឲ្យមកក៏ប៉ុន្តែឥឡូវនេះប្រាប់ថាអ្នកណាដែលជឿដល់ព្រះរាជបុត្រានោះមិនត្រូវវិនាសឡើយមែនទេដើម្បីឲ្យអ្នកអស់អ្នកណាដែលជឿដល់ព្រះរាជបុត្រានោះមិនត្រូវវិនាសឡើយបានថាខ្ញុំជាមនុស្សដែលមានបាបមែនទេបើខ្ញុំមិនជឿទេខ្ញុំត្រូវវិនាសឥឡូវព្រះអង្គចាប់ប្រាប់ហើយមិនមែនថាត្បិតព្រះទ្រង់ស្រឡាញ់មនុស្សលោកដល់ម្លេះយើងគិតតែប៉ុណ្្នឹងយើងគិតតែពីរំភើបអត់មានបញ្ហាអីមែនក៏ប៉ុន្តែដល់លើព្រះអង្គប្រាប់ទៀតថាបានជាទ្រង់ប្រទានព្រះរាជបុត្រាយើងគិតថាអូខ្ញុំបានអំណោយណាល្អណាមែនណាក៏ប៉ុន្តែដល់ទៅពេលវគ្គមួយទៀតប្រាប់យើងហ្មងថាដើម្បីអស់អ្នកណាដែលជឿដល់ព្រះរាជបុត្រានោះមិនត្រូវវិនាសឡើយអាយ៉ាខ្ញុំមានបញ្ហាបើខ្ញុំមិនជឿដល់ខ្ញុំមានបញ្ហាណាអត់មានយកតែពីរឃ្លាខាងលើហើយដើរអួតគេអួតឯងប្រាប់ថាអូខ្ញុំអូខេអត់មានបញ្ហាព្រះស្រឡាញ់ខ្ញុំណាមែនណាដល់យើងឃើញអាឃ្លាក្រោមហ្នឹងយើងចាប់ផ្ដើមមានអារម្មណ៍ថាតើខ្ញុំមានបញ្ហាអីមែនណាដើម្បីឲ្យអស់អ្នកណាដែលជឿដល់ព្រះរាជបុត្រានោះមិនត្រូវវិនាសឡើយគឺឲ្យមានជីវិតដ៏អស់កលជានិច្ចវិញចុះបានន័យថាខ្ញុំរស់នៅលើផែនដីនេះខ្ញុំស្លាប់មែនទេព្រោះអត់មានជីវិតអស់កលទេឃើញព្រះអង្គប្រាប់ឲ្យយើងដឹងហើយយើងថាអូស្លាប់ដូចធម្មតាមនុស្សស្លាប់អញ្ចឹងក៏ស្លាប់ក៏ស្លាប់មិនមែនទេព្រះអង្គប្រកាសមនុស្សឲ្យរស់នៅអស់កលក៏ប៉ុន្តែឥឡូវហ្នឹងដែលយើងមានបញ្ហាគឺសេចក្តីស្លាប់សេចក្តីហិនវិនាសហេតុនេះព្រះអង្គស្រឡាញ់បានជាព្រះអង្គប្រទានព្រះរាជបុត្រាជាអំណោយក៏ប៉ុន្តែយើងត្រូវគិតថាអាសេចក្តីស្លាប់របស់យើងនោះត្រូវមានអ្វីមួយចំនួនបើមិនចំនួនទេយើងស្លាប់ហើយដូច្នេះព្រះអង្គមកចំនួនយើងជាអំណោយមួយដើម្បីលួសយើងជាអំណោយមួយដែលសងអ្វីដែលយើងត្រូវស្លាប់នឹងឲ្យយើងរួចពីការនឹងឃើញណាអរគុណព្រះអង្គខ្ញុំជឿថាយើងយល់ព្រោះកាលតែនឹងយើងតែឮថាមនុស្សជាច្រើនតែនិយាយថាអូ
យូហាន13 16ល្អណាស់មែនទេក៏ប៉ុន្តែមើលឲ្យជាប់មើលតែ2ឃ្លាខាងលើមើលឲ្យជាប់បានដឹងថាដើម្បីឲ្យអស់អ្នកណាដែលជឿដល់ព្រះវិត្រានោះមិនត្រូវវិនាសឡើយឃើញទេបានថាយើងវិនាសយើងនឹងរងទុក្ខបានវគ្គខាងក្រោយត្រូវថាម៉េចគឺឲ្យមានជីវិតដ៏អស់កលជានិច្ចវិញបានថាព្រះអង្គស្រឡាញ់មកពីព្រះអង្គស្រឡាញ់បានព្រះអង្គប្រទានព្រះរាជបុត្រាដើម្បីឲ្យយើងនឹងបានទទួលជីវិតនៅអស់កលជានិច្ចដល់17ប្រាប់យើងថាម៉េចពីព្រោះព្រះទ្រង់មិនបានចាត់ព្រះរាជបុត្រាទ្រង់ឲ្យមកក្នុងលោកីយ៍ដើម្បីជំនុំជម្រះលោកីយ៍នោះទេព្រះបានឲ្យមកជំនុំជម្រះទេគឺព្រះអង្គឲ្យម៉េចគឺឲ្យលោកីយ៍បានសង្គ្រោះឃើញហើយយើងត្រូវយល់មួយទៀតថាព្រះគ្រិស្តដែលយើងហៅថាព្រះរាជបុត្រានៅក្នុងព្រះគម្ពីរបើណាយើងស្គាល់ពីព្រះរាជបុត្រាក៏យើងស្គាល់ពីព្រះបន្ទូលព្រះគ្រិស្តគឺជាព្រះបន្ទូលហើយក៏គេហៅថាព្រះបន្ទូលនៃព្រះហើយដល់ព្រះអង្គចាត់ព្រះរាជបុត្រានោះមកគឺឲ្យមកប្រាប់ពីព្រះបន្ទូលរបស់ព្រះអង្គហើយយើងរៀននេះដឹងថាព្រះរាជបុត្រានោះយល់មិនកើតមកពីព្រះបន្ទូលមែនទេព្រះបន្ទូលត្រឡប់ជាសាច់ឈាមឃើញហើយជាយើងថាព្រះយេស៊ូវគឺជាព្រះបន្ទូលដែលយើងហៅព្រះរាជបុត្រាក៏ប៉ុន្តែបើយើងមើលទៅនេះដូចយើងអានអញ្ចឹងដូចយើងអានឲ្យច្បាស់បានថាបិទព្រះទ្រង់ស្រឡាញ់មនុស្សលោកដល់ម្លេះបានជាទ្រង់ប្រទានព្រះបន្ទូលរបស់ព្រះអង្គព្រះបន្ទូលរបស់ព្រះអង្គគឺជាព្រះបន្ទូលរបស់ព្រះយេហូវ៉ាតែមួយអត់មានព្រះបន្ទូលមកវិញណាទេដើម្បីអស់អ្នកណាដែលជឿដល់ព្រះបន្ទូលទ្រង់នោះព្រះរាជបុត្រាហ្នឹងព្រះបន្ទូលទ្រង់នោះមិនត្រូវវិនាសទេយើងសពថ្ងៃយើងជឿមិនតាមព្រះបន្ទូលព្រះអង្គមែនទេយើងរៀនព្រះបន្ទូលព្រះអង្គយើងជឿនោះហើយព្រះបន្ទូលព្រះអង្គនោះយើងហៅថាព្រះយេស៊ូវគ្រីស្ទខនឹងក៏ចែកជា2បានប្រាប់ជា2យល់មិនមួយអស់អ្នកដែលជឿតាមដែលឮហើយជឿតាមអត់មានជាប់ទោសអីទេគឺបានរួចក៏ប៉ុន្តែអ្នកដែលមិនជឿនឹងមានទោសពីព្រោះមិនជឿដល់ព្រះរាជបុត្រាត្រង់តែមួយគឺថាមិនជឿដល់ព្រះបន្ទូលរបស់ព្រះអង្គព្រះព្រះបន្ទូលដែលយើងរៀនទាំងអស់នោះមិនជឿគឺមានទោសហើយពាក្យមិនជឿនេះមិនមែនធម្មតាទេពីព្រោះអ្នកខ្លះគិតថាព្រះបន្ទូលព្រះអង្គមិនអីទេមិនអីទេក៏ប៉ុន្តែអាទៅនឹងហើយដែលយើងអត់មានអត់មិនជឿមែនទេបើព្រះអង្គថាកុំឲ្យមានសេចក្តីភូតភរនៅក្នុងចិត្តយើងភូតភរតិចតួចមិនអីទេអានឹងហើយយើងអត់ជឿព្រះបន្ទូលព្រះអង្គទេយើងត្រូវតែជឿយើងត្រូវធ្វើតាមអត់ឆ្នាំបើយើងជឿតាមយើងឃើញនៅលក្ខណៈខ18បែងចែកយើងឃើញថាអ្នកជឿហើយអ្នកមិនជឿអ្នកជឿយ៉ាងម៉េចអត់មានទោសទេហើយអ្នកដែលមិនជឿគ្មានទោសហើយយើងមើលសេចក្តីស្រឡាញ់មួយទៀតដែលព្រះអង្គប្រាប់យើងឲ្យយើងយល់ច្បាស់កាន់តែច្បាស់ឡើងយើងមើលនៅកាពិសុភាសិតខ្ញុំជឿថាយើងរៀនជាញយញយខអចម្ពុ8ខ17ព្រះអង្គមានបន្ទូលថាអញស្រឡាញ់អ្នកណាដែលស្រឡាញ់អញហើយអស់អ្នកអស់ពួកអ្នកដែលស្វែងរកអញអំពីចិត្តនោះនឹងបានជួបមែនទេព្រះអង្គមានបន្ទូលថាព្រះអង្គស្រឡាញ់អ្នកណាដែលស្រឡាញ់ព្រះអង្គបើយើងមើលកាពីមុននេះថាម៉េចព្រះអង្គស្រឡាញ់មនុស្សលោកដល់ម្លេះមែនទេព្រះអង្គមានថាអញស្រឡាញ់មនុស្សលោកដល់ម្លេះយកមនុស្សលោកទាំងអស់ទៅឋានសួគ៌អត់ទេព្រះអង្គថាស្រឡាញ់មនុស្សលោកដល់ម្លេះក៏ប៉ុន្តែនៅក្នុងកាពីនេះព្រះអង្គប្រាប់កាន់តែច្បាស់ថាអញស្រឡាញ់ដល់អ្នកណាដែលស្រឡាញ់អញ
ហើយអស់អ្នកហើយអស់ពួកអ្នកដែលស្វែងរកអញអំពីចិត្តនោះនឹងបានជួបយើងយល់ហើយថាអ្នកដែលស្រឡាញ់ព្រះអង្គថ្ងៃអាទិត្យមកហើយមែនទេមកព្រះវិហារខ្ញុំស្រឡាញ់ព្រះអង្គខ្ញុំមកព្រះវិហារមកអីណាខ្ញុំមកព្រះវិហារក៏ប៉ុន្តែព្រះអង្គស្រឡាញ់អ្នកនោះអ្នកនឹងស្រឡាញ់ព្រះអង្គព្រះអង្គស្រឡាញ់ហើយបើព្រះអង្គស្រឡាញ់ព្រះអង្គឲ្យអ្នកនោះឮព្រះបន្ទូលព្រះអង្គឲ្យមានការផ្លាស់ប្រែឲ្យឮព្រះបន្ទូលព្រះអង្គយកចិត្តទុកដាក់ក៏ប៉ុន្តែអ្នកនឹងជួបព្រះអង្គនៅអត់តន់ជួបទេមែនទេព្រះអង្គស្រឡាញ់ក៏ប៉ុន្តែអត់តន់ជួបព្រះអង្គទេព្រោះព្រះអង្គមានបន្ទូលមានបន្ទូលថាចេះហើយអស់ពួកអ្នកដែលស្វែងរកអញអស់ពីចិត្តនោះនឹងបានជួបអូខេអ្នកដែលស្រឡាញ់ព្រះអង្គហើយចូលមកយកចិត្តទុកដាក់ស្ដាប់ព្រះបន្ទូលព្រះអង្គស្វែងរកព្រះអង្គចង់ស្គាល់រៀនព្រះបន្ទូលព្រះអង្គនោះនឹងបានជួបអង្គថានោះបានជួបក្រំតែស្រឡាញ់ទៅបានជួបណាខ្លាំងតែស្រឡាញ់នឹងប៉ុន្តែពេលដែលស្រឡាញ់ព្រះអង្គក៏ស្រឡាញ់វិញក៏ប៉ុន្តែព្រះអង្គឲ្យលឺព្រះបន្ទូលព្រះអង្គក៏ប៉ុន្តែបើអ្នកនឹងស្វែងរកព្រះអង្គឲ្យអស់អំពីចិត្តជួបហើយណាជួបក៏ប៉ុន្តែបើស្វែងរកអស់វិចិត្រទេអត់តន់ជួបទេចឹងបានក្នុងព្រះវិហារមួយមួយបងប្អូនតែងលឺហ្នឹងលឺថាខ្ញុំមកព្រះវិហារខ្ញុំស្ដាប់ព្រះបន្ទូលព្រះអង្គហើយខ្ញុំស្រឡាញ់ព្រះអង្គណាស់ហើយខ្ញុំស្ដាប់ខ្ញុំបានយល់ស្រាប់តែព្រះអង្គប៉ះពាល់ពេលដែលព្រះអង្គប៉ះពាល់ហ្នឹងហើយដែលយើងជួបបើថាមកហើយមួយឆ្នាំហើយអង្គុយនៅតែនឹងអត់មានបញ្ហាអីទេអត់តន់ជួបព្រះអង្គទេព្រោះគាត់ស្ដាប់ហើយទៅវិញព្រះអង្គស្រឡាញ់ក៏ប៉ុន្តែអត់តន់ប៉ះពាល់ទេប៉ុន្តែព្រះអង្គប៉ះពាល់ជួបហើយមែនទេពេលដែលជួបជាមួយព្រះអង្គព្រះអង្គមានបន្ទូលមួយទៀតថាមានអស់ទាំងទ្រព្យសម្បត្តិនិងកិត្តិយសនៅជាមួយនឹងអញអើមានទាំងរបស់ទ្រព្យឋិតថេរនិងសេចក្តីសុចរិតផងឃ្លាតនេះខ្ញុំជឿថាបងប្អូនពេលខ្លះយើងខ្មែរយើងតែបកប្រែតើពាក្យ rich មួយម៉ាត់បកប្រែទៅទ្រព្យសម្បត្តិហ្នឹងមែនណាក៏ប៉ុន្តែ rich ហ្នឹងបើយើងនិយាយថាយើង rich in God សម្លាយដែរមិនមែនសំដៅទៅលើទ្រព្យសម្បត្តិទេឃើញណាវាសុភាសពាក្យ rich បានន័យថាសំដៅទៅលើតើខ្មែរយើងសំដៅទៅលើទ្រព្យសម្បត្តិបានតែភាសាអង់គ្លេសគេថា rich and honor are with me បានន័យថាកន្លែងទៅនឹងបើនិយាយចំបើយើងមើលខកាពីទៅខ19បានបញ្ជាក់យើងច្បាស់ហើយបើយើងមើលខ18នេះថាជាពាក្យ rich នេះថាចាមានទាំងប្រាជ្ញានិងកិត្តិយសនៅជាមួយនឹងអញយើងនិយាយថាប្រាជ្ញាវិញចុះពាក្យ rich ទៅនឹងពីព្រោះបើរាជាងទ្រព្យសម្បត្តិដែលយើងឃើញភ្នែកយើងគិតថាអូតើខ្ញុំជឿព្រះអង្គខ្ញុំមានទ្រព្យសម្បត្តិណាហើយខ្ញុំមានកិត្តិយសស្រាប់តែដល់យើងជឿហើយស្រាប់អត់មានទ្រព្យសម្បត្តិអីផងហើយយើងមានអារម្មណ៍ដូចថាបញ្ហាទៀតមែនទេក៏ប៉ុន្តែតនេះយើងថាមានទាំងប្រាជ្ញានិងកិត្តិយសនៅជាមួយអញបានថាកន្លែងរិចតនេះសំដៅទៅលើបងប្អូនមានអីគេប្រាជ្ញាបងប្អូនមានអីទៀតសេចក្តីស្រឡាញ់ដែលអត់មានលក្ខណ្ឌបងប្អូនមានអីទៀតសន្តិភាពដែលនៅក្នុងចិត្តតបបបងប្អូនមានទៀតមានចំណេះវិជ្ជាបងប្អូនមានយោបល់ដែលល្អបាទពាក្យកន្លែងទ្រព្យសម្បត្តិនេះគឺសំដៅទៅលើការទាំងអស់នោះវិញហើយបងប្អូនមានបន្ទូលថាម៉េចទៀតថានឹងកិត្តិយសនៅជាមួយនឹងអញបងប្អូនយល់កិត្តិយសហ្នឹងមែនទេបងប្អូនពាក្យកិត្តិយស
មិនថាតើនិយាយដែរពាក្យទៅពាក្យ honor honor mother father ណាខ្មែរយើងបកប្រែទៅគ្រប់មែនណាគ្រប់គាត់ក៏ប៉ុន្តែបើយើងនិយាយពាក្យមួយទៀតខ្មែរពាក្យនឹងបកប្រែបានពីរពាក្យថាគ្រប់ឬក៏កិត្តិយសបើស្នើឪពុកម្ដាយយើងយើងឲ្យកិត្តិយសគាត់យើងមិនមែនវាថាពាក្យគ្រប់ត្រូវហើយក៏ប៉ុន្តែឲ្យកិត្តិយសពេលខ្លះកូនខ្លះអត់ឲ្យកិត្តិយសម៉ែឪទេនិយាយអីរឿងមើងងាយម៉ែឪក៏ប៉ុន្តែយើងជាកូនត្រូវតែឲ្យកិត្តិយសទៅគាត់ធ្វើខុសមិនក៏ដោយនិយាយដោយសុភាពលើកទឹកចិត្តគាត់និយាយដោយត្រឹមត្រូវអានឹងហៅឲ្យកិត្តិយសព្រះអង្គឲ្យនិយាយស្អីក៏ដោយជាមួយម៉ែឪឲ្យកិត្តិយសគាត់មិនមែនគោរពគាត់ហើយគាត់ធ្វើខុសគាត់នេះទេបានថាពេលដែលឲ្យកិត្តិយសគាត់ធ្វើខុសអីក៏ដោយគាត់នៅក្នុងភាពដែលនិយាយគឺឲ្យកិត្តិយសគាត់មិនមែននិយាយដូចស្មើភាពគ្នាទេអត់ទេពីសងលេបកប្រែថាកិត្តិយសឬក៏ពាក្យថាគោរពអស់ខ្មែរយើងគេបកពីនឹងមកណាអូខេឥឡូវយើងព្រះអង្គមានបន្ទូលថាម៉េចថានឹងមានកិត្តិយសនៅជាមួយនឹងអញតើកិត្តិយសយើងយ៉ាងម៉េចទៅនៅជាមួយព្រះអង្គមើលនៅកាពីយូហានចំពូក1ខ12ឃើញទេអូខេប៉ុន្តែអស់អ្នកណាដែលទទួលទ្រង់គឺអស់ពួកអស់អ្នកដែលជឿដល់ព្រះនាមទ្រង់នោះទ្រង់បានប្រទានអំណាចឲ្យត្រឡប់ជាកូនព្រះអូកូនព្រះព្រះអង្គឲ្យអំណាចយើងត្រឡប់ជាកូនព្រះបានស្ថានអ្នកណាដែលជឿដល់ព្រះបន្ទូលជឿដល់ព្រះយេស៊ូវគ្រីស្ទព្រះអង្គឲ្យព្រះវិញ្ញាណគឺជាអំណាចត្រឡប់ជាកូនព្រះពេលអ្នកឯងត្រឡប់ជាកូនព្រះអ្នកឯងមានអីគេហៅអីគេយើងកិត្តិយសពីព្រោះយើងជឿព្រះអង្គសប្តាហ៍ថ្ងៃនេះយើងមានកិត្តិយសចំពោះមនុស្សដែលរស់នៅលើផែនដីនេះគេមិនឲ្យកិត្តិយសយើងទេក៏ប៉ុន្តែអ្នកណាឲ្យកិត្តិយសយើងព្រះបើព្រះឲ្យកិត្តិយសយើងអ្នកដែលឃើញយើងអ្នកណាគេដែលលើកយើងឡើងណាមហាទេវតាឲ្យតពួកទេវតាឃើញយើងឲ្យកិត្តិយសយើងអូននេះជាកូនព្រះហ่ะមែនមែនក៏ប៉ុន្តែអ្នករស់នៅជាមួយគ្នានៅលើផែនដីនេះយើងជឿព្រះអង្គយើងត្រឡប់ជាកូនព្រះក៏គេមិនមើលយើងឃើញតែនៅក្នុងព្រះអង្គប្រាប់ថានឹងមានកិត្តិយសនៅជាមួយអញយល់មែនកិត្តិយសបានន័យថាទេវតាក៏ទទួលស្គាល់យើងដែរនេះហើយដែលកិត្តិយសរបស់យើងព្រះអង្គមានព្រះបន្ទូលនៅកាពីមើលយកបកទៅវិញនៅកាពីសុភាសិតនឹងពីសុភាសិតនេះថាមានទាំងទ្រព្យសម្បត្តិបានថាមានទាំងប្រាជ្ញាមានទាំងសក្តិស្រឡាញ់មានអីទាំងអស់ហ្នឹងគឺមិនមែនទ្រព្យសម្បត្តិប៉ះពាល់ទេគឺថាគឺអ្វីដែលនៅក្នុងហ្នឹងគឺសំដៅទៅលើប្រាជ្ញាយោបល់សក្តិស្រឡាញ់សក្តិសន្តិភាពមានអស់ហ្នឹងនៅក្នុងចិត្តនឹងកិត្តិយសបានថាព្រះអង្គឲ្យកិត្តិយសគឺអ្នកអស់នោះត្រឡប់ជាកូនព្រះហើយត្រឡប់ជាកូនព្រះបានថាកិត្តិយសទេវតាទទួលស្គាល់ថាយើងជាកូនព្រះក៏ប៉ុន្តែមនុស្សលោកគេមិនទទួលស្គាល់ទេពេលខ្លះនោះក៏ប៉ុន្តែទេវតារបស់ព្រះអង្គទាំងអស់គឺទទួលស្គាល់ហើយដូច្នេះយើងមានកិត្តិយសនៅជាមួយព្រះព្រោះព្រះអង្គថាមានកិត្តិយសនៅជាមួយនឹងអញយេហើយមកទៀតថាម៉េចអើមានទាំងរបស់ទ្រព្យដ៏ថេតថេរនិងសេចក្តីសុខអសច្ចរិតផងឥឡូវព្រះអង្គប្រាប់ថាមានទាំងរបស់ទ្រព្យដ៏ថេតថេរព្រះអង្គសំដៅទៅលើអីគេនគរឋានសួគ៌មែនទេនគរឋានសួគ៌សិទ្ធិទ្រព្យសម្បត្តិដែលវាអត់វិនាសទេមានដូចនៅលើផែនដីនេះកដោកាត់កលាតចោលធ្លុះធ្លុះទៅលួចអីទេពីព្រោះទ
្រពសម្បត្តិដ៏ថេរថេរហើយនឹងសេចក្តីសុចរិតបានន័យថាយើងបានទៅនៅនគរឋានសួគ៌ព្រោះយើងមិនយើងមានតម្រេះមានប្រាជ្ញាណាយើងមានយោបល់យើងមានអ្វីអ្វីទាំងអស់ហើយយើងមានកិត្តិយសជាកូនព្រះហើយយើងមានទ្រព្យសម្បត្តិដ៏ស្ដុកស្ដម្ភដែលព្រះអង្គរៀបចំហើយយើងក៏សុចរិតដែរអត់មានទុច្ចរិតនៅក្នុងយើងទេហើយយើងមើលខ19ខ19បញ្ជាក់ពីខ18ច្បាស់ណាស់ថាអផលដែលកើតពីអញនោះវិសេសជាងមាសផលដែលកើតពីព្រះអង្គវិសេសជាងមាសគឺសំដៅទៅលើវគ្គទី1នៅខ18ហ្នឹងថាម៉េចមានទាំងទ្រព្យសម្បត្តិឃើញទេបើនិយាយទ្រព្យសម្បត្តិប៉ះពាល់វាអត់ប្រសិទ្ធជាងទេក៏ប៉ុន្តែព្រះអង្គមានព្រះបន្ទូលថាផលដែលកើតពីអញនោះវិសេសជាងបានន័យថាខ18វគ្គខាងលើនឹងជាផលដែលកើតពីព្រះអង្គហើយបើផលកើតពីព្រះអង្គវាពិសេសជាជាងមាសទៅទៀតព្រោះអីបានន័យថាមានអស់ទាំងប្រាជ្ញាយោបល់នឹងការចេះដឹងទាំងអស់នឹងវាពិសេសជាជាងមាសណាផលដែលកើតពីព្រះអង្គព្រះអង្គមានបន្ទូលដូច្នោះឯងហើយយើងមើលតទៅទៀតថាអើក៏ប្រសើរជាងមាសយ៉ាងបរិសុទ្ធផងអូខេបានថាផលដែលកើតពីព្រះអង្គប្រសើរជាងមាសជាងមាសដ៏បរិសុទ្ធបានវគ្គខាងលើនឹងគឺថាមានទាំងទ្រព្យសម្បត្តិនឹងគឺថាមានទាំងប្រាជ្ញាមានទាំងសេចក្តីស្រឡាញ់ឥតព្រំខានអត់មានលក្ខខណ្ឌសេចក្តីសន្តិភាពដែលនៅក្នុងចិត្តទាំងអស់នឹងដែលនៅមានទាំងអស់នឹងគឺវាពិសេសជាជាងមាសហើយពិសេសជាងមាសបរិសុទ្ធទៅទៀតនឹងហើយផលដែលកើតពីព្រះអង្គហើយព្រះអង្គមានព្រះបន្ទូលទៀតថាម៉េចហើយផលកម្រៃរបស់អញជាជាងប្រាក់យ៉ាងពិសេសផងហើយជាផលកម្រៃគឺអីគឺវគ្គខាងក្រោមនគរឋានសួគ៌ណាហើយនឹងសេចក្តីសុចរិតនោះជាផលកម្រៃដែលព្រះអង្គប្រទានឲ្យមែនទេហើយដូច្នេះដល់ខ18យើងអានតែនិយាយថាទ្រព្យសម្បត្តិមនុស្សគិតពីរឿងទ្រព្យសម្បត្តិលោកីមិនមែនទេព្រោះខ19បានបញ្ជាក់ហើយថាផលដែលកើតពីព្រះអង្គនោះពិសេសជាងមាសទៅទៀតបានន័យថាវគ្គខាងលើនឹងមិនមែនទ្រព្យសម្បត្តិទេគឺព្រះអង្គនិយាយពីរឿងផលដែលកើតពីព្រះអង្គគឺជាសេចក្តីស្រឡាញ់ដែលអត់មានព្រំខានបានន័យថាសេចក្តីសន្តិភាពដែលពោពេញក្នុងចិត្តអ្វីទាំងអស់នឹងគឺផលដែលកើតពីព្រះអង្គនោះវាពិសេសជាងមាសបរិសុទ្ធទៅទៀតហើយផលកម្រៃរបស់ទ្រង់បានមិនផលកម្រៃគឺជានគរឋានសួគ៌ដែលព្រះអង្គរៀបចំឲ្យនឹងសេចក្តីសុចរិតយ៉ាងក្រោមហ្នឹងហើយដូច្នេះពេលដែលយើងស្រឡាញ់ព្រះអង្គស្រឡាញ់យើងយើងស្វែងរកព្រះអង្គអស់ពីចិត្តឃើញឯងយើងបានអីយើងបានប្រាជ្ញាយើងបានយោបល់យើងបានអ្វីដែលព្រះអង្គរៀបចំឲ្យមិនមែនតែប៉ុណ្្នឹងឯងយើងមានកិត្តិយសព្រោះយើងត្រឡប់ជាកូនព្រះទេវតាទទួលស្គាល់យើងថាយើងជាកូនព្រះបាទយើងជាកូនព្រះហើយព្រះអង្គថារបស់ដែលថិតថេរព្រះអង្គរៀបចំឲ្យនឹងសេចក្តីសុចរិតនៅខ18ហ្នឹងគឺពិសេសណាស់ព្រះអង្គប្រាប់យើងទាំងអស់ខ19ក៏បញ្ជាក់ទេផលដែលកើតពីព្រះអង្គបានន័យថាពិសេសជាងអាមាសប្រាក់នឹងទៅទៀតរបស់នៅនឹងហើយប្រាប់យើងថាកម្រៃដែលយើងបានទទួលជឿព្រះអង្គធ្វើតាមនឹងនគរឋានសួគ៌ដ៏ថិតថេរនឹងសេចក្តីសុចរិតណាហើយព្រះអង្គប្រាប់យើងមួយវគ្គទៀតនៅខ20ថាម៉េចឯងដើរក្នុងផ្លូវនៃសេចក្តីសុចរិតគឺនៅកណ្ដាលផ្លូវច្រកនៃសេចក្តីយុត្តិធម៌ព្រះអង្គឲ្យយើងដឹងថាព្រះអង្គអត់មានលំអៀងឬក៏អត់មានផ្លាស់ប្រែទេគឺព្រះអង្គច្បាស់លាស់ហ្មងព្រះអង្គម៉េច
តើក្នុងផ្លូវនៃសេចក្តីសុចរិតហើយយើងដែលជឿនោះត្រូវតែសុចរិតហើយយុត្តិធម៌កុំឲ្យយើងពេញចិត្តអ្នកណាទៅជួយតែអ្នកហ្នឹងអ្នកមួយទៀតយើងថាមានបញ្ហាអីយើងលំអៀងអត់ទេព្រះអង្គឲ្យយើងយល់ពីព្រះអង្គច្បាស់ហើយយើងដែលនៅជាមួយព្រះអង្គហើយខ21ព្រះអង្គប្រាប់យើងថាម៉េចដើម្បីនឹងធ្វើឲ្យអស់អ្នកដែលស្រឡាញ់អញបានទទួលរបស់ទាំងប៉ុន្មានដែលមានហើយអ្នកដែលស្រឡាញ់ព្រះអង្គឲ្យទទួលរបស់ប៉ុន្មានដែលមានរបស់អីខ្លះនៅខ18ប្រាប់យើងបានថាប្រាជ្ញាយោបល់សេចក្តីស្រឡាញ់សេចក្តីសន្តិភាពនគរឋានសួគ៌សេចក្តីសុចរិតអ្វីហ្នឹងគឺព្រះអង្គឲ្យយើងមានអ្នកដែលស្រឡាញ់ឲ្យមានពោពេញនៅក្នុងចិត្តបានព្រះអង្គមានបន្ទូលថាដើម្បីនឹងធ្វើឲ្យអស់អ្នកដែលស្រឡាញ់អញបានទទួលរបស់ទាំងប៉ុន្មានដែលមានណាដែលមាននៅព្រះអង្គប្រាប់ទុកជាមរតកវ៉ាវយើងអាចមានទៅចោលរបស់នឹងឯណាយើងរស់នៅក្នុងកៃនេះយើងមានទ្រព្យសម្បត្តិច្រើនប៉ុណ្ណាក៏ដោយយើងត្រូវទៅចោលមែនទេអត់បានប្រើទេរបស់អស់នឹងអត់បានប្រើអស់ទេហេតុដូច្នេះនេះអត់មែនអញ្ចឹងទេព្រះអង្គប្រាប់ថាម៉េចទុកជាមរតកហើយឲ្យអញបំពេញឃ្លាំងរបស់គេទេឃ្លាំងរបស់យើងគឺអត់មានអ្វីបំពេញបានទេមានតែព្រះបន្ទូលហើយសិកាដែលអ្វីដែលព្រះអង្គប្រាប់នឹងគឺអាចបំពេញបានក្រៅពីនឹងយើងលេបផែនដីទាំងមូលបេះដូងនឹងលេបផែនដីទាំងមូលក៏អត់គ្រប់ដែរនេះលេបហើយអត់គ្រប់ទៀតហើយដូច្នេះព្រះអង្គបំពេញយើងគឺថាម៉េចសេចក្តីសុខសាន្តពោពេញណាសេចក្តីស្កប់ស្កល់ក្នុងចិត្តសេចក្តីស្រឡាញ់ប្រាជ្ញាយោបល់បងប្អូនបានទាំងអស់នឹងទឹកសេចក្តីសុចរិតនគរឋានសួគ៌សិលរបស់ថិតថេរទាំងអស់តែបានពោពេញនៅក្នុងចិត្តហើយបាទអរគុណព្រះអង្គហើយយើងមើលនៅកាពីមួយទៀតអឺពេលណាយើងបានទទួលព្រះអង្គប្រាប់យើងថាម៉េចនៅកាពីសាមយ៉ាលទី1ចំពូក2ខ30ក៏ប៉ុន្តែខ្ញុំមើលតែមួយវគ្គទេសាមយ៉ាលទី1 2ខចំពូក2ខ30បងប្អូនមើលវគ្គនៅចង់ខាងក្រោមគេខាងក្រោមថាអស់មកខាងក្រោម1 2 3 4 5ខាងលើបន្តថាត្បិតអស់អ្នកណាដែលលើកដំកើងអញនោះអញនឹងដំកើងអ្នកនោះឡើងដែរគេអ្នកដែលស្រឡាញ់ព្រះអង្គលើកដំកើងព្រះអង្គព្រះអង្គថាអ្នកណាដែលលើកដំកើងព្រះអង្គលើកដែរឃើញទេវគ្គហ្នឹងគឺល្អណាស់ព្រះអង្គថាត្បិតអស់អ្នកណាដែលលើកដំកើងអញនោះអញនឹងដំកើងអ្នកនោះឡើងដែរគេទីពីរនឹងប្រាប់យើងឲ្យយើងលើកដំកើងព្រះអង្គនឹងលើកដំកើងយើងហើយនៅកាពីសុភាសិតមួយទៀតសូមបងប្អូនបើកនៅកាពីសុភាសិតចំពុក4ខ6ថាកុំឲ្យចោលប្រាជ្ញាឡើយនោះនឹងការពីឯងចូលស្រឡាញ់ប្រាជ្ញាចោះនោះនឹងទំនុកបំរុងឯងខ្ញុំជឿថាបងប្អូនយល់ពីប្រាជ្ញាហ្នឹងមែនទេប្រាជ្ញាគឺជាតួអង្គព្រះម្ដងគឺព្រះអង្គជាតួអង្គនៃប្រាជ្ញាហើយដូច្នេះកុំឲ្យលះបងព្រះអង្គឡើយ
ណាថាកុំឲ្យចោលប្រាជ្ញាឡើយណានោះនឹងការពារឯងកុំឲ្យលះបង់ព្រះអង្គជឿព្រះអង្គធ្វើតាមព្រះអង្គព្រះអង្គនឹងការពារយើងចូលស្រឡាញ់ប្រាជ្ញាចោះចូលស្រឡាញ់ព្រះទៅនោះនឹងទំនុកបំរុងយើងទំនុកបំរុងឯងបើយើងថាទំនុកបំរុងយើងតែយើងជឿមែនទេព្រោះព្រះអង្គជាតួនៃប្រាជ្ញាបើព្រះអង្គតួប្រាជ្ញាប្រាប់ថាកុំឲ្យចោលប្រាជ្ញាឡើយអូខេពីពាក្យដែលយើងនិយាយដែរនិយាយថាសេចក្តីកោតខ្លាចនៅព្រះយេហូវ៉ាជាដើមជាប់នៃប្រាជ្ញាហើយព្រះអង្គជាតួនៃប្រាជ្ញាកុំឲ្យយើងចោលប្រាជ្ញាឡើយនោះនឹងការពារឯងអូខេការពារយើងព្រះអង្គនឹងថែសារការពារយើងចូលស្រឡាញ់ប្រាជ្ញាចូលស្រឡាញ់ព្រះអង្គចុះចូលស្រឡាញ់ព្រះអង្គគ្រប់បណ្ឌបត្តិដល់ព្រះអង្គនោះព្រះអង្គនឹងទំនុកបំរុងយើងហើយ